ខ្ញុំពិតជារីករាយមែនទែននៅពេលដែលខ្លួនឯងកំពុងតែពិបាកមានបញ្ហា តែមានមនុស្សម្នាក់ដែលគាត់ដឹងពីបញ្ហារបស់យើងហើយគាត់នៅតែស្ម័គ្រចិត្តព្រមជួយយើងផ្ដល់កម្លាំងចិត្តក៏ដូចជាផ្ដល់ក្តីសង្ឃឹមពេលដែលខ្ញុំអស់សង្ឃឹមខ្លាំងនោះគឺខ្ញុំពិបាកចិត្តខ្លាំងមែនទែនខ្ញុំមិនដឹងថាទៅរកណាណាឲ្យជួយទេហើយខ្ញុំជាមនុស្សម្នាក់ដែលរឹងមាំមែនទែននៅខាងក្រៅប៉ុន្តែនៅខាងក្នុងខ្ញុំប្រែជាទន់ជ្រាយពេលខ្លះខំប្រឹងព្យាយាមប្រាប់ខ្លួនឯងថាត្រូវតែរឹងមាំកុំតទល់ទៅតាមអារម្មណ៍ខ្លួនឯងមួយភ្លែតហើយកុំអស់សង្ឃឹមដូចជាផ្កាអញ្ចឹងបងប្អូនទាំងគ្នាផ្កាតែងតែមានពេលរីកនិងពេលរោយអញ្ចឹងកាលណាដែលវារីកអស់វានឹងរោយប៉ុន្តែខ្ញុំអត់ឲ្យប្រៀបធៀបជីវិតយើងទៅនឹងផ្កាទេវាខុសគ្នាគ្រាន់តែថាជីវិតមនុស្សម្នាក់គឺមានពេលរីករាយហើយនិងពេលពិបាកចិត្តពេលកាត់ទុក្ខក៏ដូចជាមានបញ្ហាក៏ប៉ុន្តែយើងត្រូវតែរឹងមាំដោះស្រាយជាមួយនឹងបញ្ហាដែលយើងបានជួបក៏ដូចជាយើងកុំអស់សង្ឃឹមកុំបោះបង់ខ្លួនឯងចោលមនុស្សដែលអស្ចារ្យបំផុតគឺអត់បោះបង់ខ្លួនឯងចោលនៅពេលដែលខ្លួនឯងពិបាកនៅពេលដែលខ្លួនឯងពិបាកខំប្រឹងលើកទឹកចិត្តខ្លួនឯងនិងផ្ដល់ក្តីសង្ឃឹមឲ្យខ្លួនឯងឲ្យបានច្រើន។